ដែលឡែកតើទៅនៅសម្បួរទី2ដែលក៏សួរថាតើយប់កូនកំឡោះកូនក្រមុំជួបគ្នានេះយប់ដំបូងនេះថាតើច្បាប់សាសនាឥស្លាមគឺមានការណែនាំរំលឹកឲ្យធ្វើយ៉ាងម៉េចខ្លះដែលជារឿងពិតទៅណាពីព្រោះគាត់ឃើញថាទម្លាប់គាត់ធ្វើតតគ្នាមកវាអាចថាខុសពីអ្វីដែលមានបញ្ជាក់នៅក្នុងសុណាហ៍របស់នបីយើងមូហាម៉ាត់សុលឡាហ៍អ៊ីស្លាមចឹងយើងឃើញថាការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមដែលភ្ជាប់មកជាមួយនឹងហេតុណែនាំរបស់នបីយើងមូហាម៉ាត់សុលឡាហ៍អំពីបញ្ហាយុបដែលកូនកំឡោះកូនក្រមុំដំបូងដែលត្រូវផ្សំតំណែងជាមួយគ្នានេះគឺមានការរំលឹកដូចខាងក្រោមនេះយើងដឹងហើយថាការដែលយើងរៀបចំកូនចៅរបស់យើងនេះគឺស្ថិតនៅក្នុងសុណាហ៍របស់នប៊ីគឺរៀបអភិវិពានេះឯងចឹងទិសដៅសំខាន់ក្នុងចំណោមបណ្ដាទិសដៅផ្សេងផ្សេងដែលគោលដៅនៃការរៀបអភិវិពានេះទី1គឺយើងឃើញថាយើងអនុវត្តតាមសុណាហ៍របស់នប៊ីហើយទី2ដើម្បីជំរះសម្អាតនឹងការពីខ្លួនប្រាណរបស់យើងមានន័យថាទាំងបរិសុទ្ធទាំងស្ត្រីជាប្រិយប្រពន្ធនឹងគឺយើងត្រូវជំរះសម្អាតខ្លួនរបស់យើងហើយនឹងការពីអពីការធ្លាក់ខ្លួនទៅលើប្រការអារម្មណ៍មានន័យថាតាក់ខ្លួនទៅលើប្រការស៊ីណាអានេះគឺបំណងនោះគឺជៀសវាងពីនឹងឯងដើម្បីឲ្យការរៀបការនេះវាកើតឡើងចឹងយើងឃើញថាទិសដៅនៃការរៀបការនេះគឺដើម្បីឲ្យយើងជៀសផុតអំពីប្រការដែលអល់ឡោះហាមផុតចឹងក្នុងថ្ងៃដែលយះថាយប់សំដំណេករវាងកូនកំឡោះកូនក្រមុំនេះច្បាប់មានការណែនាំច្បាប់មានការណែនាំថាទី1គឺបរិសុទ្ធជាប្តីនេះថ្ងៃយប់ដែរហ្នឹងគឺគាត់អាចយកដៃរបស់គាត់ហ្នឹងដាក់លើក្បាលប្រពន្ធរបស់គាត់មាននេះថាយកដៃរបស់គាត់ហ្នឹងស្ទាបលើក្បាលប្រពន្ធរបស់គាត់ហើយទូអាសុំពីអល់ឡោះជាម្ចាស់ពេលដែលចូលទៅដល់ដំបងជាការទូអានេះមាននេះថាធ្វើជាប្រចាំក្នុងពេលដែលយើងឃើញថាពេលដែលចូលបន្ទប់ទឹកពេលដែលចេញបន្ទប់ទឹកពេលដែលចូលបន្ទប់យើងដេករហូតដល់ម៉ោងដែលយើងត្រូវនៅជាមួយគ្រួសាររបស់យើងហ្នឹងក៏ទូអាដែរចឹងនប៊ីបានណែនាំថាឲ្យដាក់ដៃរបស់យើងនេះបរោះជាប្តីនេះដាក់ដៃលើក្បាលរបស់ប្រពន្ធរបស់យើងហើយទូអើថាអល់ឡោះហ៊ុមអ៊ីននីអស្អាលូកាខៃរ៉ាហាវ៉ខៃរ៉ាម៉ាជាបលតាហាអាលៃវ៉ាអ៊ូឌូប៊ីកាមីនស៊ារីហាវ៉ាមីនស៊ារីម៉ាជាបលតាហាអាលៃអោយទូអើដឹកទូអើនេះគឺមានន័យជារួមថាអល់ឡោះជាម្ចាស់ខ្ញុំសុំពីអល់ឡោះជាម្ចាស់ឲ្យល្អឲ្យមានប្រការល្អនេះកើតឡើងពីប្រពន្ធរបស់លិនមានន័យថាកូនស្ត្រីដែលជាប្រពន្ធរបស់លិនឲ្យមានអាទូបដិនរបស់គាត់រូបរាងកាយរបស់គាត់គឺស្អាតល្អហើយនឹងឲ្យបានល្អនៅអវ័យដែលទ្រង់បានបង្កើតសម្រាប់គាត់ឃើញទេអញ្ចឹងមានន័យថាឲ្យខ្លួនប្រាណរបស់គាត់នឹងស្លាមាត់ពីប្រការផ្សេងផ្សេងហើយអវ័យដែលអល់ឡោះបង្កើតរបស់គាត់ទៅលើគាត់ចង់និយាយថាកុំឲ្យជួបបលើផ្សេងផ្សេងបានគ្នាជាប្រិយប្រពន្ធកុំឲ្យជួបបលើអីផ្សេងផ្សេងវ៉ាអូសុបិកាមីនសរិហាហើយខ្ញុំសូមពីអល់ឡោះជាម្ចាស់សូមទ្រង់បញ្ជារូបខ្ញុំនេះហើយខ្ញុំសូមពីអល់ឡោះបញ្ជាអំពីប្រការអាក្រក់ដែលមាននៅក្នុងបដិនប្រពន្ធរបស់លោកនេះឯងវ៉ាមីនសរិម៉ាជាបលតាហាអាឡៃហើយនឹងប្រការអាក្រក់ដែលអល់ឡោះបង្កើតសម្រាប់នាងមាននេះដែរអាចបលើជួបបលើជួបអីផ្សេងផ្សេងគឺសូមអញ្ចឹងឯងចឹងនេះគឺជាអ្វីដែលនប៊ីបានណែនាំហើយមុននឹងយើងទៅអាននេះយើងដឹងហើយយើងសូមប៊ីស្មីឡាហើយចាំយើងទៅអានតែមានការរំលឹករបស់អ៊ូឡាម៉ាថាប្រសិនបើប្រពន្ធរបស់យើងនេះគាត់ដឹងអំពីថាសុណាឲ្យធ្វើដូចនេះអានឹងវាអត់សូវមានបញ្ហាទេប៉ុន្តែវានៅបញ្ហាមួយត្រង់ថាចុះប្រសិនបើស្ត្រីនេះគាត់អាចដឹងថាសុណាទូអើអញ្ចឹងសូមប៊ីស្មីឡាឲ្យទូអើយ៉ាងទេបែរទៅជាប្តីរបស់គាត់យកដៃទៅដាក់ពីលើឲ្យគាត់អាចដឹងវាទៅជាហ្វិតណាស់កើតឡើងក៏មានដែរអ៊ូឡាម៉ាខ្លះគាត់តាន់ប៊ីដាក់ឲ្យយើងចិត្តទៅដាក់កន្លែងនេះជួនកាលអ្នកខ្លះថាគិតថាយេគាត់ដំដន់បានមកជួបគ្នាផងនឹងទៅអើស្អីខ្លះវាទៅជារឿងអីផ្សេងគិតផ្សេងណាអានេះវាអាចមានអញ្ចឹងបានថាបើសិនជាស្ត្រីនេះជាស្ត្រីសលះគាត់ឆ្លងកាត់ការរៀនសូត្រគាត់ដឹងរឿងគាត់អត់មានរឿងអីដែលត្រូវពិបាកទេសម្រាប់គួសាររបស់គាត់ធ្វើលើគាត់បញ្ហានឹងការទៅអើសុំវាអត់ស្លាមាត់ហ្នឹងឯងព្រោះនេះអត់មានអីខុសទេប៉ុន្តែប្រយ័ត្នតែគាត់អត់ដឹងទេវាទៅជារឿងមួយផ្សេងព្រោះយើងដឹងហើយថាចាស់របស់យើងគឺបារម្ភបំផុតនៅពេលដែលកូនចៅរៀបការហើយអាយុដំបងខែលើអត់ត្រូវដល់គ្នាទេណាវាហ្វេតណាកាលាទាំងកាលានេះបានគេតម្រូវឲ្យទាំងបរោះទាំងស្ត្រីនេះយើងទៅស្វែងយល់ថាតើពេលដែលយើងយប់ដែលផ្សំតំណែងរវាងប្តីប្រពន្ធនេះគាត់បីត្រូវដឹងអីខ្លះតែលោកករណីហ្នឹងវាទៅជារឿងអត់ដឹងវាទៅជារឿងចម្លែកសម្រាប់គាត់មក
ហើយចម្លែកជួនកាលស្ទុះរត់ពេញដៃពេញបន្ទប់ពេញអីអានឹងរឿងសេតនាកណ្ដាលខ្លួនកើតឡើងវាអាចមានកើតឡើងអានេះចំណុចទី1ចំណុចទី2គេណែនាំឲ្យធ្វើម៉េចគេណែនាំឲ្យបរោះនិងស្ត្រីជាប្តីប្រពន្ធនេះគឺអាចសម្បែងយ៉ាងរួមគ្នាចឹងយកទឹកសម្បែងយ៉ាងសុណាត់សម្បែងយកទឹកសម្បែងយ៉ាងហើយទៅមកសម្បែងយ៉ាងមួយធ្វើអ៊ីម៉ាំមួយធ្វើម៉ាក់ម៉ុមប្តីធ្វើអ៊ីម៉ាំប្រពន្ធធ្វើម៉ាក់ម៉ុមសម្បែងយ៉ាងសុណាត់ពីរកាត់ធម្មតាបាទហើយយើងសុំទៅអើពីអល់ឡោះទៅសុំពេលសម្បែងយ៉ាងចប់យើងសុំទៅអើទៅឲ្យយើងស្លាប់មាត់ឲ្យយើងមានបរិកាតឲ្យយើងមានអីយើងសុំទៅសុំរេសគីសុំអីយើងសុំទៅចំពោះអានេះសិតតែជាមូលហេតុដែលធ្វើឲ្យសៃតនចូលបៀតអត់បានជាមូលហេតុយ៉ាងហ្នឹងហ៎ហើយក៏មានការណែនាំផងដែរថាសម្រាប់ស្ត្រីជាប្រពន្ធបរិយជាប្តីនេះយើងដឹងហើយថាពេលដែលយប់ដែលផ្សំតំណែងគ្នានេះគឺម្នាក់ម្នាក់គឺត្រូវតែគេហៅថាសម្អាតខ្លួនត្រូវតែតុបតែងខ្លួនឲ្យសមរម្យជាដៃគូនឹងគ្នាអញ្ចឹងណាកុំលេងថាអត់ខ្វល់អីសោះយ៉ាងនិយាយថាអត់មានមុខទឹកអត់មានសម្អាតខ្លួនអីសោះលេងទៅទាំងដុំជាមួយគ្នាអាហ្នឹងក៏ពិបាកដែរអ៊ីស្លាមបានណែនាំនេះហើយក្រោយពីសម្បែងយ៉ាងសុណាត់ហើយនេះអ៊ីស្លាមអោណែមានការណែនាំថាបរិយជាប្តីគាត់អាចហូបទៅដោះគោមួយកែវទៅដោះគោណាទៅដោះគោមួយកែវទៅជាសុណាត់គាត់ហូបទៅដោះគោមួយកែវទៅបើមិនគាត់ហូបបានណាហើយឲ្យគាត់ទូអើសុំពីអល់ឡោះស៊ុបហានវ៉ាតាឡាប្រសិនបើគាត់កើតឡើងនឹងការរួមសង្វាស់ជាមួយគ្រួសាររបស់គាត់ទី1ឲ្យគាត់សុំវិសអូសូវីឡាបន្ទាប់មកសុំវិសមីឡាបន្ទាប់មកទូអើខាងក្រោមនេះទូអើថាអល់ឡោះហុមម៉ាយ៉ានីប៊ីនីសៃតានវ៉ាយ៉ានីប៊ីសៃតានម៉ារ៉ាហ្សាក់តាណាទាំងអស់គ្នាណាវ៉ាអ៊ីងកានបៃណាហូម៉ាវ៉ាឡាដុនឡាំយ៉ាឌុរហូសៃតានវ៉ាវ៉ាឡាំយូសាលិតអាឡៃចឹងមានន័យថាការទូអើនេះប្រសិនបើការទូអើនេះទាំងបរោះទាំងស្ត្រីទាំងប្រីទាំងប្រពន្ធល្អទូអើទៅពីអ្នកហ្មងទូអើនេះមានន័យថាម៉េចតែណាយើងសូត្រជារួមអល់ឡោះហ៊ុនម៉ាយ៉ានីប៊ីនីសៃតានអល់ឡោះជាមនាសូមអល់ឡោះបញ្ជាពួកលិននេះពីសៃតានសុំចាំហើយហ៎វ៉ាយ៉ាននីប៊ីនីប៊ីសៃតានហើយទូអើបរោះនេះគឺទូអើបន្តទៀតថាសូមអល់ឡោះបញ្ជាខ្ញុំពីសៃតានផងម៉ារ៉ាហ្សាក់តាណាបើសិនជាអល់ឡោះឲ្យរីស្គីអលិនរីស្គីកលែងចង់សម្ដៅថាបើអល់ឡោះគាត់តកដតឲ្យគាត់រួមសង្វាស់ជាមួយគ្នានៅពេលនេះមានកូនសុំកុំឲ្យសៃតនហ្នឹងឲ្យជិះឆ្ងាយពីកូនកុំឲ្យអីកុំឲ្យយាយីកូនចៅរបស់យើងអញ្ចឹងហ្វាអ៊ីងកានបៃណាហ៊ូម៉ានេះសម្ដីរបស់នប៊ីនប៊ីថាប្រសិនបាទថ្ងៃនោះមានន័យថាពេលវេលាដែលអល់ឡោះគាត់តកដតឲ្យគាត់នឹងការរួមសង្វាស់នោះវាត្រូវមានកូនគឺសៃតានមិនអាចឡាំយ៉ាឌុររុសសៃតានសៃតានមិនអាចធ្វើឲ្យប៉ះពាល់ដល់ទីរុនោះទេវ៉ាឡាំយូសាលិកអាឡៃហាក៏មិនអាចមានអំណាចអីគ្រប់គ្រងទៅលើទីរុនោះដែរឃើញទេអញ្ចឹងយើងមើលជាក់ស្ដែងណាក្នុងច្បាប់សាសនាអ៊ីស្លាមឲ្យយើងយកចិត្តទុកដាក់ការពារជីវិតកូនចៅរបស់យើងធ្វើមូលហេតុឲ្យការពារជីវិតក្មេងតាំងពីតូចនោះតាំងពីពេលដែលមិនទាន់តែយើងជាប្តីប្រពន្ធនេះអត់ដឹងថាតើមានកូនឬមិនទាន់មានកូនផងឲ្យយើងរៀបចំគេហៅថារនាំងបាំងកុំឲ្យសៃតានកកោឲ្យស្រេចអ៊ីស្លាមយកចិត្តទៅដាក់ទៅប៉ុណ្ណាអញ្ចឹងប្រសិនបើបុគ្គលម្នាក់គាត់ធ្វើតាមមូលហេតុទាំងអស់នេះណាពេលគឺកម្រនឹងសៃតានវាធ្វើបាបកូនចៅរបស់យើងបានដែរឲ្យតែយើងធ្វើមូលហេតុទាំងអស់នេះព្រោះនេះគឺជាច្បាប់ប្រើណាពីយើងមហាសាសនាលោកប្រើដូចនេះឯងរួមសង្វាស់ជាមួយប្រពន្ធក៏ទៅទៅអាទៅអាទាំងអស់គ្នាដើម្បីអីដើម្បីកុំឲ្យសៃតាននេះវាកកោបើអល់ឡោះក៏ដកក៏ដរអាលហាំឌុលឡាបានកូនចៅមកគឺសលេះឬក៏សលេះហាហើយសៃតានវាអត់គ្រប់ដំណប់យើងធ្លាប់ឃើញហើយថាពេលខ្លះក្មេងដែលកំណើតមកនេះហើយជាមូលហេតុពិបាកកើតឡើងពេលនេះខ្លះក្មេងកើតមកគឺសតិអត់បាញ់អត់គេហៅនេះអត់ធម្មតាពេលខ្លះដូចជាចាស់ចាស់យើងវិមុនថាដូចជាអ៊ីបលេសស្គន់ជន់អីចឹងណាអានឹងគឺវិជ្ជាសាស្ត្រក៏និយាយផ្សេងក៏ប៉ុន្តែសម្រាប់ជំនឿវាអាចសៃតននេះជាអ្នកកកោកានព្រោះសៃតននេះយើងដឹងហើយវាចាប់យកតែចំណុចណាដែលវាអាចកកោបាននឹងវាចាប់ផ្ដើមធ្វើហើយអញ្ចឹងយើងត្រូវការពីដើមមកគឺតាមរូបភាពទាំងអស់នេះឯងឃើញទេតាមរូបភាពទាំងអស់នេះឯងព្រោះនេះគឺអ្វីដែលនប៊ីយើងមូហាំម៉ាត់សាឡាមលោកបង្កប់ប្រើអញ្ចឹងកាលណានប៊ីលោកបង្កប់ប្រើមានន័យថាវាជារនាំងមួយសម្រាប់យើងអញ្ចឹងកន្លែងនេះហើយបានជាទៀមទីឲ្យបរោះស្ត្រីស្វែងយល់អំពីភារកិច្ចអ្វីដែលខ្លួនត្រូវធ្វើនៅពេលដែលខ្លួនមានគ្រួសារចាប់ពីពេលផ្សំដំណេកនេះទៅឯងដែលត្រូវធ្វើហើយជាបន្តទៅទៀតនោះគឺជុំវិញបញ្ហាប្រសិនបើការកើតឡើងនៃការរួមសង្វាស់ហើយ
តើយើងត្រូវមុជទឹកសម្អាតខ្លួនភ្លាមឬក៏យើងអាចទុកមិនទាន់មុជទឹកសម្អាតខ្លួនដេកសិនចាំពេលងើបឡើងចាំមុជទឹកសម្អាតខ្លួនយើងមើលទៅលើហាឌីសអ៊ីសរ៉ាឌីយ៉ាឡោះអានហាដែលអ្នកស្រីគាត់បាននិយាយប្រាប់នៅពេលដែលគេសួរអ្នកស្រីថាហាឌីសនេះអានអ៊ីសរ៉ាឌីយ៉ាឡោះអានអានអ៊ីសអុមលមុអ៊មីនីណារ៉ាឌីយ៉ាឡោះអានហាមានន័យថាហាឌីសនេះគឺនាំមកដោយស្ទីអ៊ីសរ៉ាឌីយ៉ាឡោះអានហាដែលគាត់សួរអ៊ីឡាត់អានវកទីហ្គុសលុននាប៊ីសល្លាល់ឡោះសាឡាមមីនអលយ៉ាដាបមានន័យថានៅពេលដែលអ្នកស្រីត្រូវគេសួរអំពីពេលវេលាដែលរ៉ាស៊ូលុលឡោះសល្លាល់ឡោះសាឡាមមុជទឹកយ៉ាណាបាមុជទឹកយូនុបចឹងនេះគឺមិនមែនជាសម្ដីរបស់នាប៊ីទេប៉ុន្តែជាអ្វីដែលស្ទីអ៊ីសាប្រាប់អំពីដំណើររឿងដែលគាត់ជានៅជាមួយគ្រួសាររបស់គាត់សិស្សក៏បាននិយាយថាគុលザលិកកដកានយ៉ាហ្វអាលូមានន័យថាតង្វើតើតើនឹងបញ្ហាមួយទឹកយូនុបអីគឺនាវីលោកធ្វើហើយមានណាណែមានលោកធ្វើណាមិនមែនលោកមិនធ្វើទេរុបមាអ៊ីតាសាឡាហ្វានាវ៉ារុបមាតវ៉ដអហ្វានាមានន័យថាពេលខ្លះលោកមានយូនុបលោកមួយទឹកហើយបានលោកសម្រានហើយពេលខ្លះលោកមានយូនុបតែលោកគ្រាន់តែយកទឹកសម្រេចយ៉ាងហើយលោកសម្រាននេះគឺជាទង្វើពិតប្រាកដចឹងនៅក្នុងសុណាស់របស់នប៊ីយើងមូហាម៉ាត់សាឡាមជុំវិញបញ្ហាស្ត្រីឬក៏បរិះដែលមានយូនុបនេះបើសិនជាគាត់សួរថាគាត់បីគាត់ដេកមុនវេលមុជទឹកសម្អាតខ្លួនឬក៏គាត់យកមុជទឹកសម្អាតហើយចាំដេកមួយណាប្រសើរជាការប្រសើរគឺយើងមុជទឹកហើយចាំយើងដេកអានេះល្អបន្តែទង្វើរបស់នប៊ីសុសឡាមគឺលោកពេលខ្លះលោកមួយទឹកឲ្យបានលោកសម្រានពេលខ្លះលោកគ្រាន់តែយកទឹកសម្បេះយ៉ាងទេឲ្យបានលោកទៅសម្រានការយកទឹកសម្បេះយ៉ាងរបស់នប៊ីមុននឹងការមួយទឹកយូនុបនេះវាជារូបភាពនៃការយកទឹកសម្បេះយ៉ាងសុណាត់មួយតែมันអាចទៅសម្បេះយ៉ាងដោយទឹកសម្បេះយ៉ាងនេះបានទេពីព្រោះអត់ទាន់មួយទឹកយូនុបទេព្រោះអ្នកដែលមានយូនុបវាយឹបត្រូវតែមួយទឹកយូនុបដើម្បីសម្អាតចឹងមិនអាចយកទឹកសម្បេះយ៉ាងទៅសម្បេះយ៉ាងឬក៏ទៅធ្វើអ្វីមួយផ្សេងទេគ្រាន់តែសុណាស់ថាបើសិនជាមុននឹងដេកយើងអត់ទាន់បានមុជទឹកទេនោះយើងត្រូវយកទឹកសម្បេះយ៉ាងសិននេះគឺទឹកសម្បេះយ៉ាងធម្មតាប៉ុន្តែទឹកសម្បេះយ៉ាងនេះបានត្រឹមតែសុណាស់មួយដែលមិនអាចប្រើយកទឹកសម្បេះយ៉ាងបានទេគ្រាន់តែយើងអាចដេកបានដេកហើយបើសិនជាយើងដេកទាំងមិនមុជទឹកដេកទាំងមិនយកទឹកសម្បេះយ៉ាងក៏បានប៉ុន្តែវាមិនល្អដូចអ្វីដែលនាវីធ្វើឲ្យមើលមិនល្អទេមិនប្រសើរទេចឹងសម្រាប់អ្នកដែលមានយូនុបនេះបើសិនជាអត់ទាន់មុជទឹកគេហើយចង់ដេកមុជយកទឹកសម្បាយ៉ាងសិនទៅហើយបើសិនជាអត់ទាន់មុជទឹកទេចង់ហូបអាហារអានឹងយើងយកទឹកសម្បាយ៉ាងសិនទៅអានឹងល្អអីហ៎ករណីនេះយើងអាចទាញមកពន្យល់គ្នាក្នុងពេលដែលយើងបុខែរ៉ាម៉ាដននេះខាងមុខនេះប្រសិនបើបុគ្គលណាហើយមានយូនុបមុនដល់វកទូសុបុះហើយពេលដែលលោកឡើងហូបបាយបួសមិនទាន់បានមុជទឹកយូនុបទេសួរថាបុះរបស់គាត់នោះសះដែរឬក៏អត់បុះរបស់គាត់សះអត់អីទេព្រោះគាត់មានយូនុបនេះមុនពេលវកទូគេហាមអញ្ចឹងដល់ពេលដែលគាត់ហូបបាយបើសិនជាគាត់អត់ទាន់បានមុជទឹកទេល្អវាយកទឹកសម្រេចយ៉ាងសិនហើយចាំមកហូបបាយបុះហើយបើទោះបីជាមុជទឹកនឹងក្រោយពេលអាសានសុបុះក៏ដោយក៏អត់ខូចបុះរបស់គាត់ដែរឲ្យតែគាត់បានញៀតឲ្យគាត់បានញៀតគ្រប់គ្រាន់ហើយហើយគាត់បានហូបបាយសុហូតហើយអានឹងអត់អីទេទោះបីជាមុជទឹកនឹងក្រោយអាសានក៏ដោយក៏មិននាំឲ្យខូចបុះរបស់គាត់ដែរបុះរបស់គាត់សះធម្មតាទេចានេះគឺជាមេសាឡាស់ដែលបងប្អូនយើងគាត់ដាក់ជាសំណួរមកដោយសារឃើញមានការរៀបការច្រើនយើងគាត់សួរសំណួរនេះហើយវាមានការណែនាំរបស់ច្បាប់មែនចំណុចមួយទៀតដែលគាត់និយាយប្រាប់ថាទំលាប់ចាស់ពីមុនពេលដែលក្មេងខ្មាំងរៀបការជាមួយគ្នាគាត់ហៅចឹងណាហើយយប់សំតំណែងហ្នឹងគឺគេមានពិធីរបស់គេផ្លាយផ្លែកទៅតាមតំបន់តែគាត់រំលឹកប្រាប់ថាតំបន់មួយចំនួនហៅកូនកំឡោះកូនក្រមុំហ្នឹងមកដែលមានចាស់នៅជុំវិញហ្នឹងហើយធ្វើពិធីមួយចំនួនដើម្បីគាត់ថាឲ្យវាយល់ចិត្តគ្នាអ្នកខ្លះក៏ធ្វើម៉េចក៏ធ្វើថាដាក់ជាលុយជាអីទៅជារបស់អីទៅនៅក្នុងផ្ទិលនៅក្នុងអីទៅឲ្យបរិះស្ត្រីដែលជាប្តីប្រពន្ធហ្នឹងណាតណ្ដើមអ្នកណាតណ្ដើមបានមុនបានជារបស់ហ្នឹងជារបស់គាត់ទៅធ្វើនេះក្នុងន័យគាត់និយាយប្រាប់ធ្វើនេះក្នុងន័យថាឲ្យក្មេងៗនេះវាគេថាវាកុំឲ្យវាអៀននឹងគ្នាពេកនេះអានេះគាត់ធ្វើចឹងរូបភាពនេះមិនមាននៅក្នុងសុណាស់របស់នប៊ីយើងឲ្យទៅបញ្ជុលនេះរបៀបនេះទេអត់មានទេអត់សោះតែម្ដងចឹងអត់សោះតែម្ដង
นื้อคลาสก็ท่าดักไอ้นั่งเอาที่ท่าไปยัวยังเต่าเอาปีนั้นนั่งทำจะมวยเพี้ยเต่าเวรูเพียบนี่ไปเจอรูเพียบมวยโจลแต่รูเพียบมวยนั้นมันหล่อแต่บ่ปีนั้นนั่งเป็นดอกประตูแต่มวยแบบทำไอ้แบบทำเต่าปนานี่เป็นดอกมกจ้าๆนั่นแต่ทำอย่างไม่เรื่องนึงไงยังไปอัตราเต้อะไรนี่นู่นโอ้ก่อนเราจะเนี่ยก็จะทำไอ้ทำทำคลายเชื่อทำไอ้จะทำอะไรก็ไปทำเต้วันนั้นเราละหมดดังเอาข้ามให้กุยนอนเนี่ยซายยังไม่ข้ามไม่เต้าไม่เต้าดิก็มีแต่ก็อันนี้ก่อนเจ็บแรกอันนี้รูปเพียบนั่งเหมือนมีในครองสุนนะเราบอกนะดีเยี่ยมมามาสลัมดีให้โดยเพียรได้เนี่ยแรกก็ทั้งหยดตึกหมดสลายหมดไอ้ดักใดก็บังอยู่มือเนี่ยเตอร์ดักใดสลายตึกสลายไอ้ตึกดักกระโถไอ้บีกราวมาสลายตึกสลายไอ้ดักใดเลือดใดกราวไม่จังนะอันนี้ลันกลมดังนั้นก็บันไดก่อนเจ็บแรกหันนั่งก็เวียนเมียนในครองสลับยังได้จังยังนะเวียนเมียนไอ้กราวปีทำบ่ได้เปรียบเรียกบอกว่ากูซาบอกว่าคนเดิมมือเนเตอร์คนเดิมขนมเปี๊ยะเด็กคนมุ่นเดิมมือเนี้ยนักเก็ตนายนอมเอายืนตัวอาอย่างไม่เอายืนสุไปยังสุนัตยังไม่เอายืนพักตึกดอกกูตึกดอกไออย่างไม่อันนั้นคือเก็ตนายนอมฉบับคือเมียนมีเกี่ยงไงยังยืนเหมือนอาอย่างลมลึกเนี้ยหัวปีเอาไว้แต่เมียนพอตามบังหางอยู่เตะเอาพอตามไปเตะยังแต่หลายนี้ก็ยังเตี้ยอย่างรอมพองได้ท่าส้มก็เอายกอาดะได้จุดตุ่มรอบกรบเลยอีบดะได้จุดฉบับอีบดะคือเมียนบังหางปีเราสุสานมอเมียนบางแห่งที่สาบัดมาหรือก็อัลลอฮฺสุบฮานะฮูวะตะอาลาอิบะดัตสมัยแต่ไงได้เรียบได้บรอดสตรีจะไปปนนั่งรวมดับเบิ้ลมือเห็นก็มีฉบับบางแห่งในขณะนี้อันนั้นอิบะดัตยังอยู่อันนั้นมันยังมาดอลล่าอาดัตต่ำลับต่อให้ดึงยีขังน้ำมันไม่ได้ไม่กัดเบาะสลายปราบนะอันนั้นคืออาดัตจึงสมกุมเยอะอาดัตนี่ครบแต่ละอิบะดัตอัศว์อิบะดัตเตอร์แต่เนื้อเลออาดัตบ่มันจังเต้อิบะดัตได้ยังเตอร์ทัวร์เวตเตอร์จีประหลาดใจอิบาดะห์นี้ให้ดอลลาร์ตัวสกอร์อิบาดะห์นี้ให้ดานบียังมุฮัมมัดสุสลามบันไหนหนออิบาดะห์ใหญ่เจนี่คือเกี่ยวไว้ดารันสมโจรมของการบ่อสลายไอทามีนไอจีสมดูปทอเทียนสำหรับยุคนี้ไอสุขเหตุมานิสอัลลอฮ์ฮะซาวะซัลลัลนบีญะมุฮัมมัดีวะอะลาอาลีวะซอฮบะฮิมะอินซัลลัมอะลัยกุมมะเราะห์มะตุลลอฮิตะอาลาวะบะเราะกาตุฮ์